ើបុគ្គលម្នាក់គិតថាមានពេលវេលាច្រើននៅក្នុងការធ្វើអ្វីមួយបុគ្គលនោះគឺជាមនុស្សខ្ជិលហើយខ្ញុំរំលេចថ្ងៃឲ្យច្បាស់ថា18សីហាបាទគឺជាថ្ងៃប្រឡងហើយអញ្ចឹងអ្វីដែលយើងធ្វើពីថ្ងៃនេះគឺជាថ្ងៃដែលយើងត្រាប់ដើមត្រៀមពីថ្ងៃនេះរហូតដល់ថ្ងៃនោះហើយខ្ញុំទាកទាញបើកចំណាប់អារម្មណ៍កន្លែងនេះមួយគេនិយាយថា indicator ហ្នឹងវាជា indicator មួយហ្នឹងសួរខ្លួនឯងឆ្លើយខ្លួនឯងធ្វើមិនទៅជាមួយខ្លួនឯងដែរគេនិយាយថាបើបុគ្គលម្នាក់គិតថាមានពេលវេលាច្រើននៅក្នុងការធ្វើអ្វីមួយបុគ្គលនោះគឺជាមនុស្សខ្ជិលហើយ OK លោកគ្រូគាត់ប្រាប់គេឲ្យទ្រឹស្ដីមកអញ្ចឹងគេនិយាយថាបើបុគ្គលម្នាក់យល់ថាវាសល់ពេលទេនៅក្នុងការធ្វើអ្វីមួយបុគ្គលនោះគឺស្មើនឹងបុគ្គលខ្ជិលហើយអង់គ្លេសប្រាប់ពាក្យ procrastinator នេះ check មើលទៅពាក្យ procrastinator ខ្មែរថាបុគ្គលដែលចូលចិត្តប្រើពាក្យសិនហ្នឹងចាំសិនណាចាំសិនណាខ្ញុំលើកឡើងឧទាហរណ៍មួយឧទាហរណ៍អ្នកខ្ជិលណាអ្នកខ្ញុំក៏ធ្លាប់ខ្ជិលដែរបាទប៉ុន្តែខ្ញុំដឹងថាខ្ញុំទទួលយកពេលដែលខ្ញុំខ្ជិលនោះខ្ញុំទទួលយកលទ្ធផលរបស់បុគ្គលខ្ជិល Life is a matter of choice. ជីវិតនេះគឺជា the matter of choice មានន័យថាជំរឿសរបស់យើងវាធ្វើឲ្យបានផលរបស់រឿងយើងហ្នឹងឯង You choose to study, you get the consequence of being a student. You choose to be lazy, you will have the consequence, the result of a person who do not care for the studies. That's ដែលព្រះធម៌ហ្នឹងធម្មជាតិនិយាយថាចឹងបាទយើងទិញក្របសណ្ដែកដែលទុំល្អហើយយកទៅដាក់មានទឹកមានសំណើមមានដីមានអីវាដោះវឹងយើងរក្សាវាទុកនៅកន្លែងស្ងួតអត់មានត្រូវសំណើមអត់ត្រូវខ្យល់អត់ត្រូវពន្លឺថ្ងៃវាអត់ដោះអាធម្មជាតិថាចឹងចាំបើយើងប្រឹងរៀនយើងជាអ្នកចេះ That's your choice. បាទពាក្យស្លោកបរទេសគេដាក់ថា "Your choice, your life." បាទលោកគ្រូនាយកអំបីមិញបានលើកឡើងអំពីការជ្រើសរើសបាទយើងជ្រើសរើសនៅស្ងៀមឲ្យគេបដូរយើងឬមួយក៏យើងបដូរបាទហើយនេះខ្ញុំទទួលស្គាល់ពិតថាពិតមែនខ្ញុំនិយាយឧទាហរណ៍វ័យគ្នាយើងចេះចេះបើថាមានដៃគូបើជាអ្នកណាជាអ្នកសម្រេចថាជ្រើសរើសអ្វីមួយបែកក៏ដោយនៅជាមួយគ្នាក៏ដោយអ្នកដែលជ្រើសរើសបែកគឺដើម្បីផលប្រយោជន៍របស់អ្នកជ្រើសរើសហ្នឹងហើយមិនមែនដើម្បីផលប្រយោជន៍អ្នកដែលត្រូវបានគេដើរចេញទេកម្រនេះខ្ញុំលើកឧទាហរណ៍ប៉ុណ្ណឹងអញ្ចឹងថ្ងៃនេះលោកគ្រូសូមចូលរួមជាមួយនឹងការត្រៀមលក្ខណៈនៅក្នុងការប្រឡងដែលនៅក្នុងនេះលោកគ្រូចែកតែ3ចំណុចទេហើយកន្លែងខ្លះទៀមទាលម្អិតដែរប៉ុន្តែប្រហែលជាពេលវេលាមិនដឹងស័កសមឬក៏អត់ដែរបាទតែមិនស័កសមគឺបង្ខំចិត្តត្រូវបែកបាទចំណុចទី1គឺការរៀបចំសម្ភារៈសិក្សានិងការរៀបចំកន្លែងរៀននេះការជំនាន់កូវីដយើងបាននិយាយនឹងច្រើនណាលោកនាយកបានលើកឡើងអំពីការរៀបចំកន្លែងរៀនកន្លែងរៀននេះវាសំខាន់ហេតុអីឥឡូវខ្ញុំសួរថាបើយើងដាក់ទូរស័ព្ទក្បែរហ្នឹងហើយរៀនអង្គុយហ្នឹង notification លោតទៅហ្នឹងភ្លើងភ្លឺមកហ្នឹងមិនដែរតើយូរមិនអត់មើលមិនចឹងហ៎អានេះដែលខ្ញុំចង់ចូលរួមបន្តិចទៀតហ្នឹងបាទបន្តមកទៀតគឺរឿងវិន័យខ្ញុំធ្លាប់នៅរៀនដោយប្អូនអញ្ចឹងឃើញតែពាក្យវិន័យនាំមកនៅសេចក្តីថ្លៃថ្នូរហើយខ្ញុំមិនដឹងថ្លៃថ្នូររឿងស្អីបាទវិន័យនឹងស្អីគេបើគ្រូវិន័យចាប់តែខ្ញុំទៅចូលប្រូរហូតមិនចឹងហ៎ឥឡូវគ្រូភ័ណ្ឌហៅយើងទៅហៅទៅអីហៅទៅដាក់វិន័យបាទខុសទៀតអើយខុសទៀតចាំបើខ្ញុំនិយាយថ្ងៃមុនថាតើវិន័យគឺជា positive word or negative word? Positive, right? ហេតុអីបើយើងថា positive? អាហ្នឹងនៅកន្លែងហ្នឹងតើថ្លៃថ្នូរនៅកន្លែងណានិយាយថា positive នៅកន្លែងណា ហើយវិន័យជាស្អីOK ចាប់ទៅទៀតខ្ញុំនឹងលម្អិតហើយមួយទៀតទាក់ទងជាមួយនឹងការរៀបចំកាលវិភាគប្រចាំថ្ងៃប្រហែលអ្នករៀបចំកាលវិភាគប្រចាំថ្ងៃខ្លួនឯងលើកដៃបាទ OK ប្រហែលអ្នកដែលគិតថាអូកាលវិភាគខ្ញុំចាំហើយប៉ុណ្ណឹងមានអីខ្ញុំដឹងរាល់ថ្ងៃខ្ញុំដឹងធ្វើអីលើកដៃមិនបាច់រៀបទេគាត់ខ្ញុំដឹងហ្មងបាទខ្ញុំដឹងខ្លួនឯងថាថ្ងៃនេះធ្វើអីOK បាទអរគុណណាស់តែនោះអស់មកបាត់ឥឡូវណាកុំនិយាយយូរការរៀបចំត្រៀមលក្ខណៈនេះទី1ខ្ញុំដាក់ថាសម្ភារៈសិក្សាឲ្យបានគ្រប់គ្រាន់នេះបើសម្រាប់គ្នាយើងខ្ញុំគិតថារឿងសម្ភារៈមិនខ្វះទេបាទរហូតដល់យើងមានការចែករំលែកទៅអឺសហគមន៍ផងមិនខ្វះទេបាទបើការចំណងខ្ញុំរៀនមិនខ្វះមែនសភៅពុំសភៅអីគ្មានសភៅរៀនទេមកតុកចឹងទៅមានគ្នា5នាក់ឬ4នាក់មានសភៅមួយឈុតឥឡូវនេះបាននៅសាលារដ្ឋអីសិស្ស2នាក់មានសភៅមួយឈុតសិស្ស2នាក់មានសភៅមួយឈុតហើយចែកសភៅគ្នាមើលទៅបាទនៅពិបាកនរណាមានលទ្ធភាពគេទិញខ្លួនឯងទៅនរណាអត់លទ្ធភាពយកសភៅនោះទៅបាទទៅត្រឡប់មកវិញមានសភៅសម្ភារៈគ្រប់គ្រាន់មានពន្លឺហើយនឹងកន្លែងគ្រប់គ្រាន់អ្នកខ្លះដាក់ព្រាវព្រាវអង្គុយមកស្ទូអង្គុយដីបាត់ប៉ុន្តែព្រាវព្រាវអង្គុយដេកអញ្ចឹងអត់តដេកទេណាចូលដល់ក្នុងបន្ទប់អាកាន់ទូរស័ព្ទចុចនោះអាចចូលចូលដេកម៉ោង9ហើយបាទចុចលេងនោះអង្គុយនោះដល់ម៉ោង10មិនដឹងអឺមិន10បាត់រៀបចំកន្លែងនោះមានពន្លឺគ្រប់គ្រាន់សមស្របបាទហើយចុងក្រោយគឺដាក់ឲ្យឆ្ងាយនៅរបស់ដែលតាក់ទាញយើងទៅរើរឿងដែលមិនពាក់ព័ន្ធជាមួយនឹងការរៀនដូចខ្ញុំនិយាយឡើងនេះអាទូរស័ព្ទនេះទូរស័ព្ទនេះល្អតាពីព្រោះអានេះផលិតផលនៃបច្ចេកវិទ្យាគ្មានបច្ចេកវិទ្យាណាបង្កើតមកដើម្បីធ្វើឲ្យមនុស្សជាតិនឹងមហន្តរាយទេប៉ុន្តែមហន្តរាយកើតចេញអំពីការប្រើប្រាស់មិនត្រឹមត្រូវរបស់បច្ចេកវិទ្យាតែប៉ុណ្ណោះបាទតែប៉ុណ្ណោះអញ្ចឹងអ្នកវិទ្យាសាស្ត្រដែលខំប្រឹងរកអ្វីទាំងអស់មកហ្នឹងគឺដើម្បីសម្រួលដល់ការរស់នៅបច្ចេកវិទ្យានៅក្នុងការបង្រៀនបច្ចេកវិទ្យានៅក្នុងការទំនាក់ទំនងបច្ចេកវិទ្យានៅក្នុងការដឹកជញ្ជូនជាដើមឡាក់ទាំងអស់ហ្នឹងសុទ្ធតែសម្រួលដល់ការរស់នៅទាំងអស់បាទរហូតដល់ខ្ញុំអាចនិយាយជាមួយនឹងអ៊ំអ៊ំពូពូមួយចំនួនថាកុំថាអាហ្នឹងអូពិបាកណាកុំថាអញ្ចឹងអ៊ំពូប្រឹងរៀនបន្តិចទៅពីព្រោះគេបង្កើតមកដើម្បីឲ្យអ៊ំស្រួលតាមិនអញ្ចឹងបាទបើយើងគិតមើលសម័យមើលថាយើងអត់មាន Telegram ពិបាកមិនទេចាំថ្ងៃណាមួយថា Telegram នោះ down តែម្ដងយើងត្រូវទៅរកអ្វីមួយផ្សេងទៀតបាទអញ្ចឹងសូមដាក់ឲ្យឆ្ងាយនៅរបស់ដែលរំខានខ្ញុំគិតថាអាហ្នឹងទៅជាងគេហើយសម្រាប់គ្នាយើងសម្រាប់មនុស្សសម័យនេះបាទសូមរក្សាទៅឲ្យឆ្ងាយបាទកុំឲ្យមានការរំខានហើយបើកន្លែងរៀននឹងទៀតខ្ញុំមិនដឹងថាតើគ្នាយើងមានបន្ទប់នៅដែលឡែកឬក៏អត់ទេប៉ុន្តែខ្ញុំជឿជាក់ថាតាមការសន្និដ្ឋានរបស់ខ្ញុំគឺគ្នាយើងមានកន្លែងអង្គុយរៀនរៀងរៀងខ្លួនអញ្ចឹងរៀបចំឲ្យបានល្អបាទហើយរៀនមានវិន័យខ្លួនឯងតិចទៀតយើងនិយាយពីវិន័យហើយបាទនេះចំណុចទី1ចំណុចទី2និយាយអំពីវិន័យវិន័យនេះខ្ញុំធ្លាប់និយាយជាមួយគ្នាយើងច្រើនហើយថាតើវិន័យជាអីបាទមិនណាគេឆ្លើយមកតិចមកវិន័យជាអីឥឡូវក្នុងថ្នាក់យើងមានមានវិន័យមានមានមានកម្រិតវិន័យស្អីណាអត់ទេមានអត់ទេបាទមានទេOK សំណួរសួរថាតើហេតុអីបានជាសាលាបង្កើតប័ណ្ណបញ្ជាផ្ទៃក្នុងបាទជួយឆ្លើយដើម្បីឲ្យយើងគោរព OK ពីណាទៀត ដើម្បីសិស្សមានវិន័យ OK ដើម្បីឲ្យសិស្សមានវិន័យ OK បន្តទៀតមានវិន័យទៀតចូលរួមតើហេតុអីបានជាសាលាមានវិន័យហេតុអីបានជាប្រទេសគេបង្កើតច្បាប់ដើម្បីឲ្យយើងដឹងខុសដឹងត្រូវបាទហើយទៀត ត្រូវទេដែលមានសន្តាប់ធ្នាប់ល្អសន្តាប់ធ្នាប់ហ្នឹងគឺមានថាបុគ្គលដែលនៅក្នុងសង្គមហ្នឹងឲ្យវាដើរទៅតាមអ្វីដែលយើងបានរៀបចំល្អត្រឹមត្រូវដើម្បីបង្កើតឲ្យប្រទេសជាតិហ្នឹងគឺទៅតាមអ្វីមួយដែលគេចង់បានមិនអញ្ចឹងទេបាទបើថាប្រទេសអញ្ចឹងគឺថាឥឡូវនិយាយឲ្យលោកគ្រូនិយាយថាច្បាប់ចរាចរណ៍មួយចុះតើច្បាប់ចរាចរណ៍គេបង្កើតបើអីដើម្បីឲ្យធានាថាម្នាក់ម្នាក់ដឹងថាតើខ្លួនឯងគួរធ្វើម៉េចជាមួយនឹងចរាចរណ៍បើកបរខាងណាខាងស្ដាំពេលដែលមានភ្លើងពណ៌នេះអ្នកឯងធ្វើអីពេលភ្លើងពណ៌នេះអ្នកឯងគួរធ្វើអីពេលអ្នកឯងខុសអញ្ចេះគេអាចផាកពីនេះអញ្ចេះប៉ុន្តែគោលដៅរបស់ច្បាប់ គឺដើម្បីធានាសុខសុវត្ថិភាពក្នុងការបើកបរដូចគ្នានៅក្នុងបទបញ្ជាផ្ទៃក្នុង គឺបទបញ្ជាផ្ទៃក្នុងទាំងអស់គឺជាបណ្ដុំនៃបើជាអង់គ្លេសគេថា do and don'ts គឺអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើ ដើម្បីធានាថាការបង្រៀននិងការរៀនប្រព្រឹត្តទៅដោយរលូនល្អអញ្ចឹងត្រូវចាំអញ្ចឹងវិន័យគឺអញ្ចឹងឯងអាហ្នឹងហើយដែលយើងនិយាយថាវិន័យនាំមកនៅសេចក្តីថ្លៃថ្នូរដែលមានន័យថាបុគ្គលទាំងសងខាងទាំងគ្រូទាំងសិស្សបានប្រព្រឹត្តទៅតាមអ្វីដែលយើងគួរធ្វើហើយនឹងមិនគួរធ្វើពេលរបស់ទាំងអស់ទៅតាមអ្វីដែលយើងនិយាយដូចយើងនិយាយថាបាយមិញនេះច្បាប់នេះបង្កើតមកដើម្បីមានភាពដើម្បីឲ្យវាសុខសន្តិភាពងាយស្រួលទាំងអស់ហ្នឹងចុះដល់ពេលសុខសន្តិភាពហើយយើងមិនអាហ្នឹងហើយជាសេចក្តីថ្លៃថ្នូរហ្នឹងឧទាហរណ៍បើយើងនិយាយថាឥឡូវសិស្សបើនៅក្នុងឧទាហរណ៍ថាវិន័យរបស់សាលាសិស្សទៅចែកគ្នាទេក្នុងថ្នាក់អត់ទេតោះតែគ្រូអនុញ្ញាតឲ្យពិភាក្សាកូនសិស្សត្រូវកត់មេរៀនកត់មេរៀនប៉ុន្តែសំណួរសួរថាហេតុអីបានគេកំណត់ឲ្យកូនសិស្សកត់មេរៀនវាមានបំណងនៅក្នុងហ្នឹងធានាអីគេមិនខាងដើមវិញធានាឲ្យការបង្រៀននិងរៀនទទួលបានជោគជោគជ័យបើសិនតែយើងអត់កត់មេរៀនហើយយើងចេះនោះខ្ញុំធ្លាប់សាកល្បងហើយខ្ញុំយកទ្រឹស្ដីរបស់លោកអ្នកស្រាវជ្រាវមួយម្នាក់យកមកនិយាយមួយកូនសិស្សនិងកូនសិស្សនៅសាកលវិទ្យាល័យគេនិយាយមកល្អខ្ញុំស្រឡាញ់ពាក្យហ្នឹងពេកប្រាប់កូនសិស្សកន្លះខែមួយខែក្រោយមកទៅឆែកមើលសៀវភៅកូនសិស្សអត់មានសរសេរអលីគាត់និយាយថាកុំកត់នៅអ្វីដែលខ្ញុំសរសេរកុំកត់នៅខ្ញុំអ្វីដែលខ្ញុំនិយាយយល់មិនសរសេរអញ្ចឹងទៅគាត់និយាយល្អណាពីព្រោះយើងកត់ត្រាកត់ត្រាធ្វើអីកត់ត្រាទុកមើលខ្លួនឯងមិនអញ្ចឹង review ខ្លួនឯងត្រូវហើយទេហើយបើយើងគ្រាន់តែកត់មេរៀនឲ្យចាំដដែលមិនបាច់ទេគ្រូគាត់តែសរសេរសង្ខេបមេរៀនឲ្យកត់អស់ចេះហើយចឹងចុះគាត់និយាយថាកុំកត់នៅអ្វីដែលខ្ញុំសរសេរកុំកត់នៅអ្វីដែលខ្ញុំនិយាយយល់យ៉ាងម៉េចពីអ្វីដែលខ្ញុំសរសេរយល់យ៉ាងម៉េចពីអ្វីដែលខ្ញុំនិយាយហ្នឹងសរសេរទុកខ្លួនឯងទៅតោះណាហើយយើងទៅមើលខ្លួនឯងទៅបាទយើងយើងមើលខ្លួនឯងតាមិនចឹងដល់ពេលខ្ញុំមើលអូនិយាយមកអញ្ចឹងព្រោះដូចគ្នាយើងស្ដាប់ចឹងលងលួយនិយាយត្រូវពាក្យនោះល្អល្អដល់ពេលខ្ញុំទៅមើលកូនសិស្សបាទកូនសិស្សអត់សូវប្រឹករៀនដែរអត់មានកត់មេរៀនសួរថៃខ្ញុំអត់យល់ហង That choice បាទ that's your choice. Okay ខ្ញុំ share ចំណុច6ពាក់ព័ន្ធជាមួយនឹងវិន័យនេះហើយបើខ្ញុំខ្ញុំលើកទឹកចិត្តចេះយកតាសកម្មភាពធ្វើសករាល់សកម្មភាពទាំងអស់ត្រូវតែមានពេលវេលាចាប់ផ្ដើមផ្ទៀងផ្ទាត់វិន័យអំពីខ្លួនឯងដោយការបង្កើតឲ្យមានកាលវិភាគខ្លួនឯងមួយដែលមានពេលវេលាច្បាស់លាស់ហើយចាំមើលយើងរត់តាមអានឹងតន់អត់រកពេលតនេស្ងាត់សំរុំមួយអង្គុយឲ្យស្ងៀមថាតើមួយថ្ងៃមួយថ្ងៃថ្ងៃរៀនខ្ញុំគួរធ្វើអីព្រលឹមឡើងធ្វើអីម៉ោងប៉ុណ្ណេះម៉ោងប៉ុណ្ណេះធ្វើអីយើងអង្គុយគិតអញ្ចឹងណាបាទពីព្រោះពេលដែលយើងអង្គុយគិតអញ្ចឹងគឺយើងគិតអំពី your I mean the ideal you, the ideal you មិនចឹងគឺជាមនុស្សដែលចង់ថាយើងមកល្អបំផុតមិនព្រឹកព្រលឹមឡើងធ្វើអីបន្ទាប់មកទៀតធ្វើអីបន្ទាប់មកទៀតធ្វើអីហើយចាប់ដើម check មើលបាទមួយអាទិត្យអីយើងមើលមកដល់អូបានតែប៉ុណ្ណេះទេហើយចង់ថាយើងចង់ឲ្យខ្លួនឯងបានតែប៉ុណ្ណឹងប៉ុន្តែដល់យើងត្រួតពិនិត្យមើលទៅបានតែប៉ុណ្ណេះអញ្ចឹងយើង you have something to aim for ពេលដែលយើង set មកអញ្ចឹងយើងមានរឿងអីមួយដែលយើងប្រឹងឲ្យទៅដល់ហ្នឹង តែបើយើងធ្វើហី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 បាទមានអ្នកខ្លះមួយថ្ងៃធ្វើរឿងបានច្រើនណាប៉ុន្តែដល់ពេលសរុបពេលល្ងាចឡើងអត់ដឹងធ្វើអីខ្លះហងដែលលឺសូរឪពុកម្ដាយយើងឬមួយនរណាទៅនិយាយថាចុះមួយថ្ងៃហ្នឹងដូចមិនមែនរវល់ដល់មិនដឹងធ្វើអីខ្លះហើយដឹងហេតុអីបានគាត់និយាយចឹងហ៎គាត់អត់ដែលភ្ញាក់ឡើងជាមួយនឹង a list of things to do ទេជួបប្រទេសអីធ្វើហ្នឹងជួបប្រទេសអីធ្វើហ្នឹងតែតែបើទីហោថាយើងដាក់គោលដៅច្បាស់លាស់អាហ្នឹងយើងនឹងដឹងហើយមានភាពរីករាយទៀតចំណុចទី1ខ្ញុំថាធ្វើរឿងតូចតូចតាមពិតត្រូវថែមមួយទៀតធ្វើរឿងតូចតូចឲ្យបានល្អកុំគិតថារឿងហ្នឹងលេងលេងថាអូអាហ្នឹងមិនអីទេធ្វើតែប៉ុណ្ណឹងក៏បានដែរអត់ទេរៀនធ្វើអាហ្នឹងឲ្យបានល្អដើម្បីឲ្យវាក្លាយទៅជាទម្លាប់អាហ្នឹងចំណុចទី2ធ្វើអារឿងតូចតូចឲ្យបានល្អឲ្យជាទម្លាប់កុំឲ្យគេចុងកាគេឲ្យថាអូអានេះលេះលោះអ្នកធ្វើការគេនិយាយចេះតើបានការងារធំបានចាប់ដើមប្រឹងរៀនធ្វើការមែនណាគេគេប្រើពាក្យហ្នឹងបាទការនៅតួនាទីតូចធ្វើឡែឡែចាំទៅមេស្ដីឲ្យបានទៅធ្វើមិនធ្វើអញ្ចឹងឯងព្រោះមនុស្សដែលបានឡើងទៅធំគឺគេធ្វើអាតូចតូចនឹងបានល្អគេទៅទុកចិត្តគេឲ្យធ្វើការងារធំហើយយើងអញ្ចឹងដូចគ្នាដែរឧទាហរណ៍គេប្រគល់កិច្ចការងារណាឲ្យធ្វើជាការងារក្រុមអីណាធ្វើអាតូចនេះល្អគេថាអូមួយនឹងឲ្យមុនធ្វើបានល្អអញ្ចឹងលើកក្រោយឲ្យធ្វើអានេះម្ដងវិញកុំឲ្យធ្វើនេះព្រោះគាត់យកចិត្តទុកដាក់ឃើញទេបាទសូមបន្តបន្តទៀតចំណុចទី3កំណត់ពេលវេលាការងារនេះខ្ញុំបាននិយាយ3មិញណាសាកល្បងធ្វើអីឲ្យមានពេលវេលាហើយយើងដឹងថាខ្លួនឯងគួរទៅណាវិញនៅពេលណាមួយហ្នឹងសូមបញ្ជាក់ឡើងវិញទៅដល់ផ្ទះអង្គុយឲ្យស្ងៀមហើយរកពេលវេលាស្ងាត់ស្ងាត់ណាមួយគិតអំពីសម័យថាសកម្មភាពប្រចាំថ្ងៃដែលល្អឥតខ្ចោះរបស់ខ្លួនឯងដើម្បីឆ្ពោះទៅរកថ្ងៃទី18សីហាខ្ញុំគួរធ្វើអីបាទចំណុចទី4អាសាពេលដែលយើងមានកិច្ចការមានមានអា schedule នឹងហើយព្យាយាមធ្វើវិសប្តាហ៍មួយថាមួយនេះបានធ្វើអត់គូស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 ហើយយើងអាចដឹងជាភាគរយបានណាថាតើយើងធ្វើបានល្អប៉ុណ្ណានៅខ្វះខាតអីទៀតខ្ញុំគិតថាគ្នាយើងមិនមែនមិនទាន់ដឹងថាខ្លួនឯងជាអ្នកណាទេតែគាត់ថាវាត្រូវការ turning point មួយអានេះគឺអាចចាត់ទុកថាថ្ងៃនេះគឺជាថ្ងៃអឺបរទេសគេប្រាប់ពី life changing days អីមិនខ្ញុំមិនដឹងណាបាទគឺជាពេលវេលាមួយនៅក្នុងការផ្លាស់ប្ដូរបាទហើយល្អដែលយើងបានតែចែកជុំជាមួយគ្នានេះក្នុងន័យថាធម្មតាបើយើងចង់ប្រកាសអំពីការផ្លាស់ប្ដូរហើយអាហ្នឹងយើងអាចទៅបន្ថែមតិចទៀតគឺត្រូវប្រកាសប្រាប់អ្នកជុំវិញថាខ្ញុំនឹងផ្លាស់ប្ដូរកុំតាំងចិត្តតែម្នាក់ឯងពីព្រោះជាទូទៅវាច្រើនអត់បានប្រយោជន៍ពីព្រោះការតាំងចិត្តវាអាស្រ័យលើបុគ្គលដែរខ្ញុំក៏ធ្លាប់ឆ្លងកាត់ដែរខ្ញុំថាអូស្ដាប់ទៅទីស្ដាប់អញ្ចឹងស្ដាប់លោកនាយកលោកព្រះអង្គគ្រូហើយបន្តិចមកខ្ញុំបន្តិចទៅអីទៅស្រាប់ដើម្បីហើយមានអារម្មណ៍មួយភ្នក់គិតត្រឹមត្រូវថាអូចាប់ពីថ្ងៃនេះទៅខ្ញុំនឹងធ្វើអាហ្នឹងតបានខ្ញុំនឹងធ្វើប៉ុន្តែយើងប្រកាសប្រាប់តែខ្លួនឯងណាថានឹងធ្វើអាអាអាកាលវិភាគដូចលោកគ្រូនិយាយហ្នឹងឲ្យបានមួយមកស្អាតមកហ្មងស្អែកយើងគល់ឲ្យគ្រូមកប៉ុន្តែក្នុងចិត្តឯណាចុះបើស្អែកអត់យកមកមានណាដឹងអត់អត់ទេមានតែអន់មួយអ្នកណាទេអត់ទេដឹងតែខ្លួនឯងអញ្ចឹងហ៎ចឹងការតាំងចិត្តវាជារឿងល្អប៉ុន្តែការតាំងចិត្តដែលយើងបានប្រាប់ទៅអ្នកដតីនេះគឺជារឹតតែល្អទៀតដោយសារអ្នកដតីគេអាចនឹងមកប្រាប់យើងថាហេចុះម្សិលមិញឮសូរថាអីណាអត់ទៀតប្រាប់ព្រះអង្គថាអូចាំមើលព្រះអង្គអូលោកគ្រូគាត់និយាយមកកន្លែងហ្នឹងត្រូវចាំមើលខ្ញុំនឹងរៀបចំអាហ្នឹងមួយស្អាតក្នុងអាទិត្យហ្នឹងសៅរ៍អាទិត្យហ្នឹងដល់ពេលស្អែកឡើងព្រះអង្គអាចនឹងសួរថាហេបាននៅណែអាហ្នឹងធ្វើឲ្យយើងហ្នឹងងាកមករកអាផ្លូវត្រូវវិញ OK ចំណុចទី5ដាក់ជុំវិញខ្លួននៅរបស់ដែលដែលវាជាវិជ្ជមានអានេះយើងបានតែចែកគ្នាខាងដើមបីវិញហ្នឹងការខ្សែគប់ក៏ជារឿងធំត្រូវដែរប៉ុន្តែបើគ្នាយើងនៅនឹងមួយគ្នាទាំងអស់ហ្នឹងអញ្ចឹងមែនតើទៅខ្ញុំសង្ឃឹមថាគ្នាយើងនឹងក្លាយទៅជាបង្កើតឲ្យបាននៅបរិស្ថានរៀនសូត្រទាំងអស់គ្នាបាទនៅក្នុងសាលាគឺយើងមានទម្លាប់ល្អដូចគ្នារៀនកែលម្អគ្នារៀនកែលម្អគ្នាចំណុចទី6រៀបចំផែនការអានេះខ្ញុំចូលចែករំលែកបន្ថែមបន្តិចទៀតរៀបចំផែនការហើយរៀបចំផែនការនេះផែនការខ្ញុំអត់ចង់ឲ្យបានថាខ្ញុំចង់ធ្វើអានេះអាហ្នឹងមិនមែនហៅផែនការទេ អាហ្នឹងគេហៅផែនការរយៈពេលវែងវាមាន long term ហើយជាមួយនឹង short term ហើយអា short term នោះវាមានតាំងពីអា tactic plan ហើយជាមួយនឹង action plan វាមានអាវែង5ឆ្នាំវាមានអា2ឬមួយ3ឆ្នាំហើយនឹងអា1ឆ្នាំហើយយើងកំពុងតែនិយាយនេះកំពុងតែនិយាយតែអាខ្លីទេមែនតែអាហ្នឹងខ្លីទេអត់អាចថាវែងទេมันអាចនិយាយថាវែងទេប្រហែលខែនេះអត់មានវែងទេអាហ្នឹងគឺស្ថិតនៅក្នុងទ្រឹស្ដីគេហៅថា action plan គឺផែនការជាសកម្មភាពមួយកង់មួយកង់មួយកង់យកហ្មងអត់វែងទេអាហ្នឹងតែបើទៀតថា5ឆ្នាំទៀតខ្ញុំនឹងកំពុងតែរៀនរស់កំពុងតែរៀនហើយរស់នៅអូស្ត្រាលីអាហ្នឹងបានគេហៅ long term plan ហើយវាមានសកម្មភាពជាច្រើនដើម្បីបំរើឲ្យយើងឆ្ពោះទៅដល់នោះឥឡូវខ្ញុំបានរៀបចំជាគំរូ action plan មួយទូចទុកឲ្យគ្នាយើងហើយក្រោយពីនេះខ្ញុំនឹង share ឲ្យជា Excel ទៅតែម្ដងបាទខ្ញុំនឹង share ជា Excel ឲ្យទៅតែម្ដងនៅកន្លែងនេះខ្ញុំបានដាក់តាំងពីម៉ោងប្រហែលយើងគួរភ្ញាក់អាហ្នឹងយើងកំណត់ខ្លួនឯង adjust ខ្លួនឯងហើយអ្វីដែលខ្ញុំចង់ឲ្យគ្នាយើងធ្វើហ្នឹងខ្ញុំនឹងសេរីឲ្យហើយខ្ញុំនឹងដាក់ឲ្យគ្នាយើង check តើថ្ងៃច័ន្ទធ្វើបានអត់ថ្ងៃអង្គារធ្វើបានអត់ថ្ងៃពុធធ្វើបានអត់អ្វីដែលយើងខ្ញុំមិនតន់ច្បាស់គ្នាយើងសួរថាតើគ្នាយើងភ្ញាក់មកប្រហែលប្រហែលអ្នកភ្ញាក់ម៉ោង5កន្លះមកលើកដៃOK មានច្រើនអូអូយលោកគ្រូលឿនពេកហើយ OK ប្រហែលអ្នករៀនគួរពេលព្រឹក1ម៉ោងមានអត់អត់មានទេហេតុអីបើខ្ញុំសួរអញ្ចឹងទេហើយខ្ញុំនិយាយថាខ្ញុំអត់ដឹងទេខ្ញុំពិតជាអត់បានដឹងមែនខ្ញុំនៅឆ្ងាយពីគ្នាយើងអឺប៉ុន្តែកូនសិស្សដែលរបស់លោកគ្រូពៅក្តីកូនសិស្សរបស់ខ្ញុំក្តីនៅសាលារដ្ឋម៉ោង6ម៉ោង7គាត់រៀនមកមុខហើយបាទហើយអូលោកគ្រូមែនកអីមែនហើយយើងម៉ោង7កន្លះចូលរៀនមិនតង់នៅណាផងខ្លះបាទបន្តទៀតគ្នាយើងមកប្រហែលចូលគេងមកប្រហែលអ្នកម៉ោង11ម៉ោង11ប្រហែលអ្នកលើកដៃអូនឹងលើកដៃចេះមកលើកដៃសិនចេះចេះប្រហែលអ្នកម៉ោង10តើម៉ោង10ចូលគេហ៎OK ប្រហែលអ្នកលើសម៉ោង11ទៀត1 2 3ណែឃើញណែOK អរគុណអ្នកដាក់ដៃចុះប្រហែលអ្នកក្រោមម៉ោង10មកយឺតរាល់ថ្ងៃដេកមុនម៉ោង10ទៀត OK អរគុណខ្ញុំបានដាក់រំលេចនៅកន្លែងនេះដើម្បីឲ្យគ្នាយើងប្រហែលអ្នកចូលផ្ទះម៉ោង8ថាម៉ោង8ចូលដល់ផ្ទះហើយ OK អញ្ចឹងអាចកាលវិភាគនេះយកទៅប្រើបានខ្ញុំនឹងផ្ញើជូនទៅប្រកេនទៅព្រះអង្គហើយនឹងព្រះអង្គអាចផ្ញើទៅខាងគ្នាយើងហើយសូមឲ្យគ្នាយើង customize តាមហ្នឹងមានតែកន្លែងនេះមួយឯងដែលខ្ញុំដាក់សេរីម៉ោងខុសគ្នាគឺម៉ោងធ្វើកិច្ចការផ្ទះហើយជាមួយនឹងអឺ self studies ខ្ញុំចង់ឲ្យគ្នាយើងនឹងបង្កើតម៉ោងណាដែលយើងស្វ័យសិក្សាហើយម៉ោងណាដែលយើងត្រូវធ្វើកិច្ចការផ្ទះអាតាមលក្ខខណ្ឌ psychology នេះគេនិយាយចេះបើសិនជាយើងរៀនស្វ័យសិក្សាពេលយប់ឬមកក៏ធ្វើកិច្ចការហ្នឹងអាម៉ោងត្រឹមម៉ោង8ម៉ោង9នេះវាមានម៉ូតូមានឡានងេងងងេងងហ្នឹងដោះស្រាយលំហាត់កណិតរូបគីមីជីវៈអីទៅរៀនទៅបានល្អម៉ោងហ្នឹងតែបើថាជាម៉ោងយើងត្រូវទន្ទិញមេរៀនអានមេរៀនដើម្បីឲ្យយើងនឹងផ្ចង់អារម្មណ៍បានល្អមូលបានល្អគួរតែធ្វើនៅពេលណាដែលវាស្ងាត់បាទកុំមកដែមនៅក្បែរផ្ទះនឹងមុងម៉ាំងមុងម៉ាំងឯងខំប្រឹងអានមេរៀនទន្ទិញព្រោះអារម្មណ៍វាទៅចង់មិនចង់ព្រះអង្គយើងខាងអើយបើយើងនិយាយពីរឿងពងពេញនិយមរឿងសមាធិឯងអារម្មណ៍វាអត់មូលបាទតែអារម្មណ៍អត់មូលយើងទន្ទិញមេរៀនវាអត់ត្រូវទេអញ្ចឹងពេលណារៀងស្ងាត់ល្អចាំយើងអានទន្ទិញតែបើថាបន្ទប់យើងអស្ងាត់ល្អហើយចង់ធ្វើពេលណាអាហ្នឹងជារឿងរបស់យើងទេអាហ្នឹងវាកាន់តែល្អប្រសើរ តែបើថានៅមានសម្លេងរំខានធ្វើជាកិច្ចការលំហាត់ដោះស្រាយលំហាត់សម័យការអីអីហ្នឹងគឺម៉ោងណាដែលវានៅមានភាពអ៊ូអរតែម៉ោងណាដែលពាក់ព័ន្ធជាមួយនឹងមេរៀនទុកម៉ោងដែលស្ងាត់ស្ងៀមល្អអញ្ចឹងខ្ញុំចូលរួមប៉ុណ្ណេះជាមួយនឹងព្រះអង្គហើយជាមួយនឹងអឺបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាអាចយកទៅប្រើប្រាស់បានមិនមិនតម្រូវឲ្យប្រើប្រាស់ទេOK សូមអរគុណ។